សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបមួយខ្ញុំបាទប្រើប្លុកហើយថ្ងៃនេះខ្ញុំចង់ណែនាំកម្មវិធីមួយឲ្យបងប្អូនធ្វើការលេងកំសាន្តហើយកម្មវិធីហ្នឹងវាដូចជាកម្មវិធីមេរៀនដែរសម្រាប់ឲ្យយើងតម្រង់ទិសហើយកម្មវិធីហ្នឹងយើងមានការធ្វើតេស្តសំណួរចម្លើយនៅក្នុងហ្នឹងដូចឆ្លើយដោយបងប្អូនផ្ទាល់ហើយវាមានយើងចង់ស្រេចគោលដៅណាមួយវាមាននៅក្នុងហ្នឹងហើយកម្មវិធីនោះមានឈ្មោះថាត្រីវិស័យបងប្អូនត្រីវិស័យហើយ complete ជួយចុច subscribe នៅ channel YouTube របស់ខ្ញុំអ្នកមួយផងហើយដើម្បីបានកម្មវិធីនោះយើងត្រូវតែ download នៅក្នុង Play Store ឬ App Store គ្រាន់វាអីពាក្យថាត្រីវិស័យមកវា load ឲ្យហើយឥឡូវយើងធ្វើការចូលទៅភ្ជាប់កម្មវិធីនឹងបងប្អូនខ្ញុំនឹងបង្រៀនបងប្អូនពីរបៀបដំឡើងបងប្អូនយើងត្រូវតែមានកម្មវិធីនឹងសិននេះកម្មវិធីត្រីវិស័យនឹងយើងចុចចូលទៅចុចមកវាលោតសញ្ញាចាត្រីវិស័យសំចាំតិចហើយចូលបងប្អូនវាឃើញចឹងឯងដើម្បីភ្ជាប់ឲ្យបានបងប្អូនត្រីចូលនេះហើយរកពាក្យថាបង្កើតករណីហើយយើងវាឈ្មោះរបស់យើងនៅត្រង់នេះឈ្មោះរបស់យើងយើងដាក់ជាផ្សោងលេខ្ញុំដាក់ភក្តីចឹងមកហើយដាក់ពាក្យសម្ងាត់ដែលបងប្អូនពេញចិត្តខ្ញុំដាក់ពាក្យសម្ងាត់ចឹងពាក្យសម្ងាត់ហ្នឹងយើងចុះឈ្មោះបានតែម្ដងទេហើយចុចជួយបង្កើតករណីចឹងមកបងប្អូនស្រួលស្រួលងាយងាយហើយដល់ត្រង់នេះវាឲ្យយើងរើសភេទនេះហើយយើងដាក់បើបងប្អូនភេទស្រីដាក់ស្រីបើដាក់បើភេទប្រុសដាក់ប្រុសហើយនេះថ្ងៃខែឆ្នាំកំណើតយើងដាក់ថ្ងៃខែចឹងមកដាក់ថ្ងៃខែយើងពិតក៏បានយើងដាក់ថ្ងៃខែខ្លាំងខ្លាយក៏បានខិតចិត្តយើងតែខ្ញុំដាក់ថ្ងៃខែខ្ញុំដាក់ថ្ងៃខែខ្ញុំសិនមកអូខេដាក់រួចចុចអូខេអូខេចុចអូខេមកដាក់លេខទូរស័ព្ទរបស់យើងដាក់លេខទូរស័ព្ទហើយគេឲ្យយើងរកថាទីប្រហែលខ្ញុំថាទី12ហ្នឹងខ្ញុំដាក់ថាទី12ក្រុងខេត្តក្រុងខ្ញុំនៅបាត់ដំបងតែខ្ញុំមករីនៅស៊ីមរីដាក់ស៊ីមរីហើយនេះដាក់ស្រុកយើងខ្ញុំនៅស្រុកពូនៅស្រុកពូសង្កាត់ដាក់អីក៏បានដែរដាក់កន្លែងបងប្អូននៅក៏បានសម្រងយីសាលារៀនខ្ញុំរីនៅវិជាល័យពូវិជាល័យពូហើយរក្សាទុកមកអូខេឥឡូវយើងបង្កើតបានហើយបង្កើតបានហើយនេះមានទាំងអស់មានអស់រួចយើងចូលទៅកន្លែងនេះគេដាក់សោះថាវាតម្លៃមុខរបរធ្វើតេស្តមុខរបរអាជីពរបស់អ្នកហើយបងប្អូនអាចចូលទៅបានយើងស្រាក់ចាប់ដើមចាប់គេចាប់សួរយើងហើយ
ហើយយើងធ្វើតែយើងចុចចុចទៅបងប្អូនឆ្លើយមកអូខេវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណឹងឯងហើយកុំភ្លេចជួយចុច Subscribe នៃ Channel YouTube របស់ខ្ញុំអ្នកបងប្អូនបាទបាយបាយ